present simple ទី1ណាអញ្ចឹងវាអាចមានមេរៀនបន្តទៀតណាអញ្ចឹងលោកគ្រូសូមបង្ហាញថាតើ present simple តើគេប្រើប្រាស់វាយ៉ាងដូចម្ដេចយ៉ាងណាតើវាមានសារៈប្រយោជន៍យ៉ាងណាក្នុងភាសាអង់គ្លេសណាអញ្ចឹងសូមសិស្សានុសិស្សក៏ដូចជាបងប្អូនដែលមានចំណាប់អារម្មណ៍ផ្នែកភាសាអង់គ្លេសហ្នឹងសូមតាមដានទាំងអស់គ្នាដូចតទៅបាទអញ្ចឹងយើងមើល present simple present simple បើសិនជាយើងគិតជាភាសាខ្មែរ present មានថាបច្ចុប្បន្នកាលណា simple សាមញ្ញអញ្ចឹងមានថាបច្ចុប្បន្នកាលធម្មតាឬក៏សាមញ្ញណាបាទប៉ុន្តែភាសាអង់គ្លេសយើងពិតលើនិយមន័យវាវិញណា definition វាវិញតើ present simple ហ្នឹងគេឲ្យនិយមន័យបែបណាណាអញ្ចឹងលោកគ្រូអត់ចង់បកប្រែឲ្យទេយើងកាត់ទុកថាវាជាពាក្យបច្ចេកទេសដែលគេប្រើប្រាស់នៅក្នុងវេយ្យាករណ៍ភាសាអង់គ្លេសណាអញ្ចឹងសូមអរគ្នាទៅមើលទៅលើ introduction ឬក៏គេហៅថា definition ណាហើយនឹងការប្រើប្រាស់របស់វាសិនណាតើតើនឹង present simple បើអញ្ចឹងសូមយើងមើលទាំងអស់គ្នាចេញមកហើយបាទនេះអញ្ចឹង present simple មានន័យថា we use it to express a fact which is always true or true for a long time បាទគ្រូអានមកទៀតwe use it to express a fact which is always true or true for a long time បាទមានន័យថាម៉េចបាទឥឡូវយើងមើលគេដាក់ប្រញ្ញាថាយើងប្រើប្រាស់ use ប្រើប្រាស់ it យើងប្រើប្រាស់វាបើវានោះគឺសំដៅទៅលើ present simple ហ្នឹង to express បាទ express មានន័យថាគឺបង្ហាញអញ្ចឹងយើងប្រើប្រាស់ present simple គឺដើម្បីបង្ហាញទៅលើ a fact ទៅលើហេតុការណ៍ណាឬក៏ព្រឹត្តិការណ៍ fact បាទ fact ហ្នឹង which is ដែលណា which នេះបើថាដែលគឺតែងតែជាការពិតបាទអញ្ចឹងហេតុការណ៍ទាំងឡាយណាព្រឹត្តិការណ៍ទាំងឡាយនោះដែលគឺជាការពិតបាទឬក៏ណា or true ឬក៏ពិតរយៈពេលយូរណារយៈពេលយូរអង្វែងអញ្ចឹងការពិតហើយពិតយូរអង្វែងទៀតណាយើងប្រើជាមួយនឹង present simple បាទបន្តមកទៀតគឺ it also expresses a habit or a routineណា it also expresses a habit or a routine បាទពេលជាងបក also នេះមុនណាជាមួយគ្នាផងដែរវាបង្ហាញ expresses បង្ហាញ a habit បាទឬទម្លាប់បង្ហាញឬទម្លាប់ណាឬក៏គេហៅថា routine នេះគឺសកម្មភាពប្រចាំថ្ងៃរបស់យើងមានថាយើងធ្វើអ្វីជារៀងរាល់ថ្ងៃណារាល់ថ្ងៃបាទទម្លាប់ហើយបើ habit គឺទម្លាប់អាចម្ដងក្នុងមួយសប្តាហ៍មួយឆ្នាំម្ដងអីចឹងនោះតែជាទម្លាប់ណាអញ្ចឹង present simple យើងមើលស្ថានភាពទាំង line ណាដែលវាចូលទៅក្នុងការឲ្យនិយមន័យហ្នឹងអាហ្នឹងយើងប្រើប្រាស់ present simple ទៅបាទឥឡូវសូមយើងមើលឧទាហរណ៍ថា I come from Cambodia okay I come from Cambodia បាទមានន័យថាម៉េចមានន័យថាខ្ញុំមកពីប្រទេសកម្ពុជាអញ្ចឹងយើងគិតមើលតើ clear ប៉ុណ្ណឹងតើវាបង្ហាញពីអីគេជាហេតុការណ៍គឺថាគឺជា fact មួយណាតែវាបង្ហាញពី true always true for a long time ណាគេថាគឺខ្ញុំមកពីប្រទេសកម្ពុជាមែនណាពិតប្រាកដមែនណាបាទនឹងមានន័យអញ្ចឹងណា I come from Cambodia បាទឧទាហរណ៍ទី2បាទ example number 2 I work as a teacher of English okay I work as a teacher of English មានន័យថាម៉េចមានថាខ្ញុំធ្វើការណាជាលោកគ្រូភាសាអង់គ្លេសអញ្ចឹងនេះគឺពិតទេ true for a long time នេះបាទគឺការពិតមកនឹងគឺពិតទេខ្ញុំពិតជាធ្វើការជាគ្រូបង្រៀនមែនគ្រូភាសាអង់គ្លេសមែនអញ្ចឹងគឺការពិតបែបនេះគឺយើងប្រើជាមួយនឹង present simple ហ្នឹងឯងណាគឺតើតើទៅនឹងសកម្មភាពដែលកើតឡើងក្នុងពេលបច្ចុប្បន្នហ្នឹងឯងបាទឧទាហរណ៍ទី3គឺ she often goes to the gym she often goes to the gym មានន័យថា
នេះយើងបក often នេះជាញឹកញយណាឬក៏ជារឿយណានាងបាទទៅបន្ទប់ហាត់ប្រាណអញ្ចឹងកន្លែងនេះគឺវាមិនបានបង្ហាញពី true for long time ទេគឺវាបង្ហាញពី a habit ណាគឺមានន័យថាជាញឹកញយគឺនាងទៅណា a habit or ឬក៏ a routine ណា a routine អូខេ example ទី4គឺ she walks to school every day she walks to school every day ឃើញទេគាត់ដើរទៅសាលាជារៀងរាល់ថ្ងៃអញ្ចឹងមានន័យថាគឺជា habit របស់គាត់គឺជា routine របស់គាត់គឺរាល់ថ្ងៃគឺគាត់ដើរទៅសាលាបាទកណ្ដាលហេតុការណ៍ឬក៏ស្ថានភាពណាដែលតាក់ទងទៅនឹងចំណុចទាំងអស់ហ្នឹងអាហ្នឹងយើងត្រូវប្រើប្រាស់ជា present simple បាទហើយបាត់គេថាពេលដែលយើងនិយាយយើងត្រូវគិតថាតើយើងនិយាយនៅក្នុងបច្ចុប្បន្នកាលអតីតកាលឬក៏អនាគតកាលអញ្ចឹងបែងចែកឲ្យបានច្បាស់លាស់ណាបាទចំពោះ present simple គឺផ្ដោតទៅលើស្ថានភាពបច្ចុប្បន្នកាលហ្នឹងគេទៅនៅ present simple ហើយនៅក្នុង present simple នេះគឺវាមាន3ទម្រង់ណាមាន3ទម្រង់ណាអញ្ចឹងយើងបាទឥឡូវមុននឹងចូលដល់ទម្រង់ទាំង3ទម្រង់នេះយើងអាចមើលឧទាហរណ៍មួយបន្ថែមទៀតគឺ they live with their family they live with their family មានតែពួកគេរស់នៅជាមួយនឹងគ្រួសាររបស់ពួកគេពិតទេ true always true for long time បាទពិតបែបនេះយើងប្រើជាមួយនឹង present simple បាទឥឡូវយើងក៏លេខទៅមើលទៅលើ positive បាទទម្រង់ទាំង3ទី1គឺមាន positive អញ្ចឹងយើងមើលទម្រង់របស់វាគឺបងប្អូនអរគ្នាត្រូវមាន subject អញ្ចឹងគ្រប់ប្រយោគទាំងអស់ក្នុងភាសាអង់គ្លេសត្រូវមាន subject ទៅមកយើង plus ជាមួយនឹង verb ត្រង់ទី1ណាត្រង់ទី1ហើយយើងបុកអីទៀតក៏បានដែរអញ្ចឹងគឺសំខាន់មាន subject មាន verb ត្រង់ទី1ណាគឺទៅនឹង positive បាទអញ្ចឹងសូមយើងឧទាហរណ៍ថា I live in Phnom Penh City I live in Phnom Penh City បាទមានថាខ្ញុំរស់នៅក្នុងទីក្រុងភ្នំពេញណាបាទហ្នឹងគឺជាទម្រង់ស្របស្របហ្នឹងហើយមានថាយើងនិយាយស្របណាកំណត់របស់យើងស្របមិនមែនជាសំណួរឬក៏ជាបដិសេធទេគឺលក្ខណៈស្របណាបាទឧទាហរណ៍ទី2 we speak English every day we speak English every day មានថាយើងនិយាយភាសាអង់គ្លេសរាល់ថ្ងៃណាគឺឃើញទេជាលក្ខណៈ positive ហើយប្រយុទ្ធនេះគឺបង្ហាញពីហៅថាវា express ទៅលើ habit ឬក៏ routine ណាបាទចំណែក I live in Phnom Penh City នេះគឺបង្ហាញពី the fact which is always true ណាឬក៏ true for a long time បង្ហាញពីការពិតរយៈពេលវែងណាអូខេYou watch TV at night ណានេះ we watch TV at night មានថាអ្នកមើលទូរទស្សន៍នៅពេលយប់បាទចានេះគឺបង្ហាញពីដែរបង្ហាញពីhabit របស់យើងណាគេ habit របស់យើងណាអូខេឧទាហរណ៍មួយទៀតគឺ they play football on Sunday they play football on Sunday មានន័យថាពួកគេលេងបាល់ទាត់នៅថ្ងៃអាទិត្យបាទអញ្ចឹង Sundays មានអីនេះគឺបង្ហាញពីបាទថ្ងៃអាទិត្យអញ្ចឹងរាល់ថ្ងៃអាទិត្យគឺពួកគេលេងបាល់ទាត់ដែរបាទនេះគឺបង្ហាញអំពី habit ណា habit របស់ពួកគេអូខេគឺទៅដល់ទៅនឹង positive បាទ example បន្តទៀតគឺ he likes apples អូខេគាត់ចូលចិត្តផ្លែប៉ោមអញ្ចឹងគឺបង្ហាញពី fact ណា a fact អូខេ is always true បាទគឺគាត់ចូលចិត្តណាបាទឃើញគឺមានបាទមួយទៀតគឺ she drinks a can of beer when she is sad បាទ she drinks a can of beer when she is sad បាទមានន័យថានាងផឹកសាបៀរមួយកំប៉ុងបាទ a can of beer មានសាបៀរមួយកំប៉ុង when she is sad នៅពេលនាងក្រៀមក្រំឬក៏មិនសប្បាយចិត្តណាបាទអញ្ចឹងនោះបង្ហាញពីអីបង្ហាញពី habit របស់នាងបាទឲ្យតែពេលនាងមិនសប្បាយគឺនាងផឹកស្រាមួយកំប៉ុងអូខេ example បន្តទៀតគឺ it finishes at 5 o'clock in the evening it finishes at 5 o'clock in the evening មានន័យថា
វាបានបញ្ចប់នៅម៉ោង5ណានៅក្នុងពេលល្ងាចបាទអញ្ចឹងមានន័យថារឿងអ្វី it នេះគឺសម្រាប់ទៅលើអ្វីមួយណាបាទវាបញ្ចប់ឬទៅនឹងការរៀនឬក៏រឿងឬក៏អ្វីក៏បានដែរគឺបញ្ចប់មកក្នុងពេលល្ងាចបាទយើងមើលឧទាហរណ៍ដដែលណាគឺទៅ positive ទៅមាន subject អញ្ចឹងប្រយោគទី1របស់យើង subject របស់វាគឺ I ចំណែក I verb ទី1របស់យើងគឺ live ណាទី2គឺ subject របស់យើងគឺ we verb របស់យើងគឺ speak បាទឧទាហរណ៍ទី3 you ជា subject watch គឺជា verb 1ឧទាហរណ៍ទី4 they គឺជា subject and play គឺជា verb 1 he គឺជា subject likes គឺជា verb 1 she គឺជា subject and drinks គឺជា verb 1 it គឺជា subject and finishes គឺជា verb តុងទី1ឯង verb 1ហ្នឹងឯងណាអញ្ចឹងយើងចង់ប្រើទៅលើ present simple ទៅក្នុងប្រយោគក្នុងទម្រង់ positive គឺយើងដាក់ subject មកណាហើយយើងដាក់ verb មកដាក់ it ក៏បានដែរបាទឲ្យតែបង្ហាញពីការពិតរយៈពេលវែងហើយនឹងជាទម្លាប់ណាឬក៏សកម្មភាពប្រចាំថ្ងៃរបស់យើងបាទនេះតកតងទៅនឹង positive បាទមានប៉ុណ្ណឹងបាទមានសំណួរអាចសួរបានណាបើអត់មានសំណួរទេយើងទៅមុខទៀតហើយបាទឥឡូវយើងមើល negative ម្ដងទម្រង់បដិសេធតែម្ដងដូចយើងឃើញហើយនេះ negative មានទម្រង់បដិសេធបាទពេលខ្លះយើងនិយាយឬសរសេរយើងសួរបាទប៉ុន្តែពេលខ្លះមិនសួរទេគឺយើងបដិសេធតែម្ដងបាទមិនថាមិនធ្វើអ្វីមួយណាយើងមើលនេះទៅមាន subject បាទមាន done ហើយនឹងមួយទៀតឬក៏ doesn't ហើយ plus verb ទាំងទី1ណាបាទអញ្ចឹងយើងមើលឧទាហរណ៍របស់គ្នាបាទអញ្ចឹងហើយ done នេះបាទ done នេះបើយើងប្រើគឺប្រើជាមួយប្រធាន I you we they ចំណែក doesn't នេះគឺយើងប្រើជាមួយប្រធាន he she or it ណាឥឡូវយើងមើល subject របស់យើងនេះ I អញ្ចឹង I យើងប្រើជាមួយ don't ទៅថា I don't ride a bike to school I don't ride a bike to school មានថាខ្ញុំមិនបានជិះកង់ទៅសាលារៀនទេគឺយើងបដិសេធណាបាទយើងប្រើ don't មិនយើងប្រើ don't ដោយសារប្រធាន subject របស់យើងខាងនេះ I ណា I ហើយ verb របស់យើងគឺ ride បាទ ride នេះ verb របស់យើង ride នេះ don't ណានេះជា subject បាទឧទាហរណ៍ទី2 we don't study French we don't study French ចឹងដូចគូបានប្រាប់ចឹងកាលណា subject របស់យើង I you ណា we they he I you we they យើងប្រើជាមួយ don't នេះណាចឹង don't study នេះគឺជា verb 1ណាចឹងយើងមិនសិក្សាភាសាបារាំងទេបាទបន្តមកទៀត example number 3 you don't sleep in the classroom you don't sleep in the classroom ចឹង subject របស់យើង you យើងប្រើជាមួយនឹង don't បាទហើយ sleep នេះគឺជា verb តុងទី1ណាចឹងមានថាអ្នកមិនគេងនៅក្នុងថ្នាក់រៀនទេអូខេបន្តមកទៀតបាទ they don't fly to New York they don't fly to New York ពួកគេមិនបានជិះយន្តហោះទៅកាន់ទីក្រុង New York ទេអញ្ចឹង subject របស់យើង they យើងប្រើជាមួយ don't and fly គឺជា verb តុងទី1ណាបាទហ្នឹងគឺតើតើនឹងទម្រង់បដិសេធជាមួយនឹង present simple I you we they ណាឥឡូវយើងមើល he she it តែម្ដងបាទកាលណា he យើងប្រើជាមួយនឹង doesn't គឺ he doesn't have anybody បាទ body ហ្នឹងគឺពួកម៉ាក់ឬក៏មិត្តភ័ក្តិអញ្ចឹងណាបាទអញ្ចឹងគាត់មិនមានពួកម៉ាក់ឬក៏មិត្តភ័ក្តិច្រើនទេណាអញ្ចឹង he ជា subject doesn't នេះជា verb ជា verb auxiliary verb ណាចំណែក I have បាទ have នេះគឺជា verb របស់យើង verb 1របស់យើងណាបាទ she ដូចគ្នាដែរយើងប្រើជាមួយ doesn't she doesn't lend me some money មានន័យថានាងមិនបានឲ្យណា lend ហ្នឹងឲ្យខ្ចីមិនឲ្យខ្ញុំខ្ចីលុយមួយចំនួនទេណាបាទយើងដឹងអីតែណា it doesn't come with us it doesn't come with us មានថាវាមិនបានមកជាមួយយើងទេណាអញ្ចឹងតដែរគឺ he she it យើងប្រើជាមួយនឹង doesn't ណាហើយ verb របស់យើងនេះគឺ have lend and come បាទយើងមើលទម្រង់លើទៅយើងនឹងឃើញណាបាទអញ្ចឹងយើងចូលទម្រង់មួយទៀតគឺតទៅនឹង questions
question យើងឃើញមុនដំបូងយើងអាចប្រើ WH question ក៏បានមិនប្រើក៏បានដែរប៉ុន្តែនៅក្នុងទម្រង់ question យើងប្រើជាមួយនឹង do ឬក៏ does plus subject plus ជាមួយនឹង verb ទី1 plus question mark ចឹងគ្រូចង់ប្រាប់ do តិច do យើងប្រើជាមួយនឹង subject I you we they does យើងប្រើជាមួយនឹង he she or it បាទចឹងយើងមើល example ចឹងនេះ where គឺជាប្រភេទ WH question ណា subject របស់យើងគឺ you យើងប្រើជាមួយ do ហើយនេះ verb របស់យើង learn ចឹង where do you learn English បាទអញ្ចឹងគេសួរថាអ្នករៀនភាសាអង់គ្លេសនៅឯណាអញ្ចឹងកាលណាមាន WH question យើងឆ្លើយទៅតាមនឹងមកណាគឺសួររកទីកន្លែងអញ្ចឹងថា I learn English at school អញ្ចឹងចម្លើយរបស់ where ហ្នឹងគឺ at school ណានេះ I study English at school ខ្ញុំរៀនភាសាអង់គ្លេសនៅសាលារៀនបាទសំណួរទី2 question ប៉ុន្តែមិនមាន WH question ទេអានឹងហៅថា yes no questions បាទយើងអាចឆ្លើយតែ yes ឬក៏ no ទៅ Do you go out at night តើអ្នក go out ចេញទៅក្រៅតើអ្នកចេញទៅក្រៅទេនៅពេលយប់គេចម្លើយអាចមាន2គឺ yes I do no I don't បើយើងទៅគេថា yes I do ណាបើអត់ទៅទេគឺ no I don't បាទសំណួរទម្រង់សំណួរមួយទៀតគឺ how does she go to school ចឹងយើងប្រើ WH question house មិនបានយើងប្រើ does នេះដោយសារ subject របស់យើងនេះជា she ណា she ចឹង she he she it យើងប្រើជាមួយ does ហើយ verb តង់ទី1របស់យើងគឺ go នេះគឺ question mark របស់យើងណាចឹងមានន័យថាម៉េច how does she go to school មានន័យថាតើនាងទៅធ្វើការដោយរបៀបណាណា how របៀបណាបាទអញ្ចឹង she go to school she does she go to work by bus មានថានាងទៅធ្វើការតាមរយៈឡានក្រុងណានេះជាការ WH question យើងឆ្លើយតាមបែប WH question ណាបាទឧទាហរណ៍មួយទៀតគឺតកតងទៅនឹង yes no question បាទ does he love you does he love you does he love you តើគាត់ស្រឡាញ់អ្នកទេបាទសំណួរនេះគឺអត់មាន WH question ទេអញ្ចឹងចម្លើយមាន2អាចឆ្លើយគឺ yes he does no he doesn't បើគាត់ស្រឡាញ់មែនទៅឆ្លើយថាគាត់yes he does គាត់អត់ស្រឡាញ់ទេគឺ no he doesn't បាទអញ្ចឹងមេរៀនរបស់លោកគ្រូថ្ងៃនេះគឺមានប៉ុណ្្នឹងឯងណាបានត្រូវបានបញ្ចប់អញ្ចឹងបើសិនជាបងប្អូនអរគ្នាមានចម្ងល់មានសំណួរអីគឺអាចសាកសួរលោកគ្រូបានណាអញ្ចឹងសូមអរគុណសូមជម្រាបលា